សួស្តីពេជ្រជីវិតដែលស្នាវិស័យបាល់ទាត់កម្ពុជាទាំងអស់គ្នាខ្ញុំសុយាទីជាអ្នកចាំទីជួបធំក្រុមជំនួយជាតិកម្ពុជាឆ្នាំនេះថាខ្ញុំមកថ្ងៃនេះដើម្បីអ្វីវិជាថ្ងៃពិសេសសម្រាប់ខ្ញុំដែលខ្ញុំបានក្លាយជាទូតសុចន្ទៈរបស់ក្រុមហ៊ុនខ្ញុំបានពិចារណាជាច្រើនសប្តាហ៍ព្រោះថាទំនុកចិត្តនឹងភាពជឿជាក់គឺវាសំខាន់បំផុតសម្រាប់ប្រិយមិត្តទាំងអស់គ្នាដែលនិយមកម្សាន្តតាមអនឡាញត្រូវការជាចាំបាច់ហើយ 88BLL គឺជាក្រុមហ៊ុនដែលមានស្តង់ដារអន្តរជាតិដែលអាចជឿទុកចិត្តបានលើវិស័យអនឡាញមួយនេះ 88BLL មានបទពិសោធន៍គ្រប់គ្រាន់ក្នុងការបម្រើជូនអតិថិជនជាទីពេញចិត្តខ្ញុំជឿទុកចិត្តលើ 88BLL លោកអ្នកអាចសាកល្បងបានជឿខ្ញុំ